យភៈតតាំធម្មសុវនិកាលោអាយភៈតតាំធម្មសុវនិកាលោអាយភៈតតា សូមអនុមោទនីពោជាកិច្ចបន្តខ្ញុំករុណាសូមរតនានិមន្តព្រះអង្គគ្រូដើម្បីបន្តនៃកម្មវិធីសូត្រត្រៃបិដកដូចតទៅប្រសូមអនុមោទនី ចម្រើនពរញោមអាននឹងអាននៅក្នុងចិត្តមិនបាច់ស្រែកឮទេទាន់ទេញោមណាព្រោះអាចថាសំឡេងមិនដូចគ្នាហើយភ្នែកញោមហើយភ្នែកអ្នកផ្សេងអាចលបឿនខុសគ្នាញោមគ្រាន់តែប្រើតែចង្អុលដៃតាំងចិត្តឲ្យស្ងប់ហើយអានតាមប្រសង់ចង្អុលតាមប្រសង់អានណាញោមណានឹងមានន័យថាជាសេចក្តីជ្រះថ្លាហើយញោមតាមតន់ស្ដាប់ផងភ្នែកនឹងក៏យកចិត្តទុកដាក់ចិត្តនឹងក៏យកចិត្តទុកដាក់អតិជានឹងក៏យកចិត្តទុកដាក់ទៀតអញ្ចឹងបានបុណ្យទាំងអស់អត់មែនបានបុណ្យតែភ្នែកចោលទៅជាបានបុណ្យទៅជាចោលដៃទេអញ្ចឹងបុណ្យនឹងវាដល់ព្រមគ្រប់ទាំងអស់ណាអនុមោទនីញោមអើយហាមកេះគ្នាតោះនេះហាមកេះគ្នាហ្នឹងហើយជ្រះថ្លាបំពេញបុណ្យឲ្យគ្រប់ទម្រង់របស់យើងណាសូមអនុមោទនីអញោមសរេបត្រៃបិដកដាក់ពីមុខរៀងរៀងខ្លួនណាញោមណាណាសូមអរតនានិមន្តព្រះអង្គធម្មបាឡោដឹកនាំកម្មវិធីជាធម្មទានទូទៅណាសូមអនុមោទនី បើសូមអនុមោទនីអត់លឺលេងសាធុអនុមោទនីញោមសុគ្រូអរិយាបថញោមណាហើយសូមអធិស្ឋានញោមធ្វើចិត្តឲ្យសង្រួមក្នុងបុណ្យកុសលដែលញោមបានបំពេញណាហើយញោមទូរស័ព្ទអីញោមអាចបិទសំឡេងតិចទៅញោមណាបិទសំឡេងជាវៀងនឹងការសងអានសូត្រទៅចៃដន្យនេះពីខលមកទៅវាប៉ះពាល់អ្នកចិត្តខាងសូមញាតិញោមសម្រួលពេលក៏បានបត់ជើងក៏បានហើយកណ្ដាលញាតិញោមទៀងក៏បានបើមិនចង់ទៀងទេជួបិទភ្នែកឲ្យចង់អារម្មណ៍យកចិត្តទុកដាក់ក្នុងការស្ដាប់ឲ្យមិនងាយនឹងបានអានទេនឹងងាយបានអានទេចឹងសូមញាតិញោមជ្រះថ្លាតាំងចិត្តទាំងអស់គ្នាឲ្យបានព្រមព្រំគ្នាណាសូមអនុមោទនា មោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំបកណាសូមក្រាបថ្វាយបង្គំចំពោះគុណព្រះរតនត្រ័យទាំង3មានព្រះពុទ្ធមានព្រះធម៌ព្រះសង្ឃដោយសេចក្តីគោរពនិងសូមក្រាបថ្វាយបង្គំចំពោះបកណាជាម្ចាស់គ្រប់ព្រះអង្គនិងសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទសាធុសប្បុរសវេចាស់ប្រុសស្រីមានសទ្ធាជ្រះថ្លាបានមកជួបជុំនៅក្នុងអារាមវត្តភ្នំពេញថ្មីនិងបានជាការស្ដាប់នៃការសូត្រត្រៃបិដកនិងបានជាគុណអ្នកប្រយោជន៍សម្រាប់ញាតិញោមកណាជាម្ចាស់គ្រប់គ្រប់គ្នាសូមអនុមោទនាទាក់ទងនឹងការអានប្រសូតបត្រៃបិដកនេះគឺលើកយកអំពីសតន្តបិដកភាគទី55នៅក្នុងខុទ្ទកនិកាយវិមានវត្ថុចតុដ្ឋភាគត្រង់ភាគទី55នេះនិយាយអំពីសាច់រឿងតែសាច់រឿងហ្នឹងគឺតែតិចទេខ្ញុំណាមិនច្រើនទេយ៉ាងយូរគឺ20នាទីទេខ្ញុំណា20នាទីអញ្ចឹងសូមញាតិញោមជ្រះថ្លាការស្ដាប់និងការអានជាមួយនឹងព្រះសង្ឃដូចតទៅបដ្ឋវៈទី1បដ្ឋវិមានទី1ព្រះមុគលានសួរថាតាមរបស់នាងជាវិការនៃវាសដល់ធំទូលាយមានសន្ទុះលឿនទៅចិត្តទៅតាមប្រាថ្នាបាន មនានាងមានខ្លួនប្រដាប់ហើយប្រទង់នៅកម្រងផ្កាមានសម្ពុតល្អនាងភ្លឺស្វាងដូចជាភ្នែកបន្ទោយ៉ាងទីបំផុតនៃពពកឲ្យភ្លឺច្បាស់តើនាងមានសម្បុរបែបនោះដោយហេតុអ្វីផលសម្រេចដល់នាងនៅក្នុងទីនេះផងភូកៈទាំងឡាយឯណានីមួយជាទីគាប់ចិត្តភូកៈទាំងនោះក៏កើតឡើងដល់នាងផងតើដោយហេតុអ្វីមនាទេវធីតាមានអាយុមានអានុភាពច្រើនអាត្មាសូមសួរនាងនាងការកើតជាមនុស្សបានធ្វើបុណ្យអ្វីនាងមានអានុភាពរុងរឿងយ៉ាងនេះទាំងសម្បររបស់នាងក៏ភ្លឺច្បាស់សពទិតើដោយហេតុអ្វីទេវតានោះដែលព្រះមុគលានសួរហើយមានចិត្តត្រេកអរលោកព្រះមុគលានសួរប្រាថ្នាហើយក៏ដោះស្រាយនៅទេវតានោះដែលព្រះមុគលានសួរហើយមានចិត្តត្រេកអរព្រះមុគលានសួរប្រាមានចិត្តត្រេកអរផលនៃកម្មនោះខ្ញុំកាលណាដែលកើតជាមនុស្សនៅក្នុងពួកមនុស្សបានអាសនៈដល់អកតតពិភពបានថ្វាយបង្គំធ្វើផលធ្វើអញ្ជលីកម្មឲ្យទៀមតាមអានុភាពនៃខ្ញុំព្រោះហេតុនោះបានជាខ្ញុំមានសម្បុរបែបនោះដោះស្រាយព្រោះដំណើរនោះផលទើបបានសម្រេចដល់ខ្ញុំទីនោះផងភៈទាំងឡាយឯណានីមួយដែលជាទីពេញចិត្តភូកៈទាំងនោះក៏កើតឡើងដល់ខ្ញុំផងបបិទ្ធភិក្ខុខ្ញុំប្រាប់ដល់លោកការដែលខ្ញុំកើតជាមនុស្សបានធ្វើបុណ្យណាខ្ញុំមានអានុភាពដ៏រុងរឿងយ៉ាងនេះទាំងសម្បររបស់ខ្ញុំក៏ភ្លឺច្បាស់សពទិសដោយផលបុណ្យនោះចប់បៃតវិមានទី1បៃតវិមានទី2ព្រះមុគលានសួរថាតាំងរបស់នាងជាវិការនៃកើតបន្ទូដ៏ឧត្តមមានសន្ទុះលឿនដូចចិត្តទៅតាមប្រាថ្នាមនានាងមនានាងមានខ្លួនប្រដាប់ហើយទ្រទ្រង់នៅកម្រងការមានសម្ពុតល្អនាងភ្លឺស្វាងដូចជាភ្នែកបន្ទោលញ៉ាំងទីបំផុតនៃពពកឲ្យភ្លឺច្បាស់តើនាងមានសម្បុរបែបនោះដោយហេតុអ្វីផលសម្រេចដល់នាងក្នុងទីនេះផងភូកៈទាំងឡាយផងឯណានីមួយដែលជាទីគាប់ចិត្តភូកៈទាំងនោះក៏កើតឡើងដល់នាងផងតើដោយហេតុអ្វីមនាទេវធីតាមានអានុភាពច្រើនអាត្មាសូមសួរនាងនាងការកើតជាមនុស្សបានធ្វើបុណ្យអ្វីផងលោកព្រះមុគលានសួរប្រាថ្នាហើយដោះស្រាយនៅផលនៃកម្មនេះថាខ្ញុំការដែលកើតជាមនុស្សក្នុងពួកមនុស្សបានអាសនៈដល់អកតកពិភពបានថ្វាយបង្គំធ្វើអញ្ជលីកម្មបានឲ្យទានតាមអានុភាពនៃខ្ញុំព្រោះហេតុនោះបានជាខ្ញុំមានសម្បុរបែបនោះព្រោះដំណើរនោះផលទើបសម្រេចដល់ខ្ញុំក្នុងទីនេះផងភូកៈទាំងឡាយឯណានីមួយដែលជាទីគាប់ចិត្តភូកៈទាំងនោះក៏កើតឡើងដល់ខ្ញុំផងបបិទ្ធពិភពមានអានុភាពច្រើនខ្ញុំសូមទូលលោកថាខ្ញុំកាលណាដែលកើតជាមនុស្សបានធ្វើបុណ្យណាខ្ញុំមានអានុភាពយ៉ាងរុងរឿងយ៉ាងនេះទាំងសម្បុររបស់ខ្ញុំក៏ភ្លឺច្បាស់សពទិសដោយផលបុណ្យនោះចប់បៃថវិមានទី2បៃថវិមានទី3ព្រះមុគលានសួរថាតាំងរបស់នាងជាវិការនៃមាសភូមិទូលាយមានសន្ទុះលឿនដូចចិត្តទៅតាមប្រាថ្នាបាននាងនាងមានខ្លួនប្រដាប់ហើយទ្រទ្រង់នៅកម្រងការមានសម្ពុតល្អនាងភ្លឺស្វាងដូចភ្នែកបន្ទោយ៉ាងទីបំផុតនៃបវរឲ្យភ្លឺច្បាស់បានតើនាងមានសម្បុរបែបនោះដោយហេតុអ្វីផលសម្រេចដល់នាងក្នុងទីនោះផងភូកៈទាំងឡាយឯណានីមួយផងដែលជាទីគាប់ចិត្តភូកៈទាំងឡាយនោះក៏កើតឡើងដល់នាងផងតើដោយហេតុអ្វីមនាទេវធីតាមានអានុភាពច្រើនអាត្មាសូមសួរនាងនាងការដែលកើតជាមនុស្សបានធ្វើបុណ្យអ្វីនាងមានអានុភាពរុងរឿងយ៉ាងនេះទាំងសម្បុររបស់នាងក៏គឺច្បាស់សពទិសតើដោយហេតុអ្វីទេវតានោះដែលព្រះមុគលានសួរហើយមានចិត្តត្រេកអរលោកព្រះមុគលានសួរប្រាថ្នាហើយក៏ដោះស្រាយនៅផលនៃកម្មនេះថាខ្ញុំមានអានុភាពដ៏រុងរឿងយ៉ាងនេះដោយផលនៃកម្មណាផលនៃកម្មរបស់ខ្ញុំនេះតិចណាស់ខ្ញុំការដែលកើតជាមនុស្សក្នុងពួកមនុស្សអំពីជាតិមុនក្នុងមនុស្សលោកបានឃើញភិក្ខុប្រាចារ្យធូលីគឺកិលេសមានចិត្តជ្រះថ្លាមិនល្អក់ខ្ញុំមានចិត្តជ្រះថ្លាបានប្រគេនតាំងដល់ភិក្ខុនោះដោយដៃរបស់ខ្លួនព្រោះហេតុនោះបានជាខ្ញុំមានសម្បុរបែបនោះព្រោះ ព្រោះដំណើរនោះផលទើបបានសម្រេចដល់ខ្ញុំក្នុងទីនេះផងភូកៈទាំងឡាយឯណានីមួយដែលជាទីគាប់ចិត្តភូកៈទាំងនោះក៏កើតឡើងដល់ខ្ញុំផងបបិទ្ធពិភពមានអានុភាពច្រើនខ្ញុំសូមទូលលោកថាខ្ញុំកាលដែលកើតជាមនុស្សបានធ្វើបុណ្យណាខ្ញុំមានអានុភាពរុងរឿងយ៉ាងនេះទាំងសម្បររបស់ខ្ញុំក៏ព្រឺច្បាស់សពទិសដោយផលបុណ្យនោះចប់បីថវិមានទី3។